្រជាពលរដ្ឋទាំងអស់ដែលបានតាមដាននៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាបណ្ដាញសង្គម YouTube នានានេះខ្ញុំសាភាទេ2ចាំថ្ងៃនេះគឺសប្បាយចិត្តមែនទែនដែលសារតែបានមកខេត្តសៀមរាបហើយឥឡូវនេះគឺនៅមកអង្គរវត្តផងដែរហើយជាពិសេសនោះគឺនេះខ្ញុំមកនេះគឺមិនមែនមកដើរលេងតែប៉ុណ្ណោះទេគឺមកជួយជាមួយនឹងកម្មវិធីសប្បុរសធម៌គឺជួយចែកអំណោយឲ្យក្មេងៗនៅសាលារៀនគឺសាលាស្រីវិបុលគេចាជួយទៅដល់ក្មេងៗដែលក្រីក្រត្រូវការសាលារៀនត្រូវការហើយថាជំនួយជាច្រើនទៀតហើយនឹងខ្ញុំក៏បានជួយផងដែរហើយឥឡូវនេះគឺថារួចរាល់ការងារហើយគឺយើងមកលំហែអារម្មណ៍ទាំងអស់គ្នាយេអូយចាសូមជួយ subscribe channel នេះទាំងអស់គ្នាណាចាដើម្បីទទួលបានជាមួយនឹងព័ត៌មានថ្មីថ្មីក៏ដូចជាបទចម្រៀងហើយនឹងទេសភាពស្រស់ស្អាតបែបនេះជាបន្តទៀតនឹងមានរឿងអ្វីផ្លៃផ្លៃជាច្រើនទៀតអ្នកទាំងអស់គ្នាអាច subscribe ជាមួយនឹង channel YouTube របស់យើងខ្ញុំបាយបាយ